បាទជំរាបសួរមកចាស់មួយថ្មីថ្ងៃនេះខាងសាប៊ូលាងចានម៉ាក63ច្រកបន្តបងប្អូនអាចកំងបន្តបានព្រោះអីមួយរយៈមកហើយដែលអត់បានអឺច្រកដោយសាររវល់ចូលឆ្នាំខ្មែរឥឡូវចាប់ផ្ដើមច្រកបន្តសាប៊ូលាងចានម៉ាក63ហ្នឹងមានពីរប្រភេទមានម៉ាកមានសាប៊ូលាងចានហើយនិងសាប៊ូបោកខោអាវបងប្អូនត្រូវការមួយណាក៏មានដែរពីរមុខហ្នឹងណាបាទសាប៊ូបោកខោអាវមានចំណុះ3លីត្រចំណែកសាប៊ូលាងចានហ្នឹងមានចំណុះ380 420ចំណុះរបស់វាអញ្ចឹងការដែលយើងច្រកនេះយើងប្រើម៉ាស៊ីនច្រកងាយស្រួលម៉ាស៊ីនហ្នឹងយើងដាក់កំណត់ឧទាហរណ៍ថា380ចេញមក380អឺដាក់730ចេញមក730បាទវាងាយស្រួលក្នុងការច្រកហើយថ្ងៃនេះខ្ញុំក៏អរគុណដែរអឺមួយចាស់មួយថ្មីដែលគ្រប់គ្រងផលិតផលម៉ាក63នេះបាទព្រោះអីខ្ញុំធ្វើទៅវាគុណភាពល្អបាទវាអត់ប៉ះពាល់ស្បែកដៃហើយជួយសម្អាតជាតិខ្លាញ់បានល្អពពុះច្រើនបាទអរគុណច្រើនមួយចាស់មួយថ្មីដែលគ្រប់គ្រងបាទអរគុណបងប្អូនអរគុណច្រើន។